ស្ថានទូតឥណ្ឌាប្រចាំនៅព្រះរាជណាចក្រកម្ពុជាធ្វើការបង្ហាញពីការរៀបចំកម្មវិធីទិវាយុគអន្តរជាតិលើកទី5នៅកម្ពុជានៅក្នុងសន្និសីទសារព័ត៌មានដែលបានរៀបចំឡើងនៅក្នុងស្ថានទូតឥណ្ឌាក្នុងរាជធានីភ្នំពេញលោកជំទាវម៉ានីកាចែនឯកអគ្គរដ្ឋទូតឥណ្ឌាប្រចាំនៅព្រះរាជណាចក្រកម្ពុជាបានបញ្ជាក់ថាលំហាត់ប្រាណយុគមានដើមកំណើតនៅភាគខាងជើងប្រទេសឥណ្ឌាកាលពី 5,000 ឆ្នាំមុនដែលត្រូវបានគេកែច្នៃនិងអភិវឌ្ឍជាបន្តបន្ទាប់ពីមួយជំនាន់ទៅមួយជំនាន់ហើយយុគៈគឺជាលំហាត់ប្រាណអារម្មណ៍ដែលផ្ដោតទាំងសុខភាពផ្លូវចិត្តនិងរាងកាយហើយការហាត់យុគៈនេះមានវិធីសាស្ត្រជាច្រើនគឺក្បាច់ដែលត្រូវនឹងវឹកហាត់តាមរយៈបច្ចេកទេសដង្ហើមនិងសមាធិផលប្រយោជន៍ក្នុងការហាត់យុគៈនឹងទទួលបាននូវសុខភាពល្អទាំងផ្លូវកាយនិងផ្លូវចិត្តការហាត់យុគៈនេះពេញនិយមពីអ្នកកាន់គ្រប់សាសនាក្នុងប្រទេសឥណ្ឌាដូចជាសាសនាព្រាហ្មណ៍និងពុទ្ធសាសនាជាដើមដែលមើលឃើញនៅការគ្រប់គ្រងពីប្រជាពលរដ្ឋជាច្រើននៅលើពិភពលោកទើបនៅខែធ្នូឆ្នាំ2014នៅមហាសន្និបាតអង្គការសហប្រជាជាតិបានអនុម័តយកថ្ងៃទី21ខែមិថុនាជារៀងរាល់ឆ្នាំជាថ្ងៃទិវាយុគៈអន្តរជាតិដើម្បីផ្សព្វផ្សាយឲ្យកាន់តែទូលំទូលាយអំពីអត្ថប្រយោជន៍នៃការហាត់យុគៈជូនដល់ប្រជាពលរដ្ឋទូទាំងពិភពលោកសូមបញ្ជាក់ថាព្រឹត្តិការណ៍យុគៈដែលនឹងត្រូវរៀបចំនៅប្រទេសកម្ពុជាសម្រាប់ឆ្នាំនេះមានការចូលរួមសហការពីក្រសួងទេសចរណ៍និងក្រសួងអប់រំយុវជននិងកីឡាដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី22ខែមិថុនាឆ្នាំ2019នៅរាជធានីភ្នំពេញនិងខេត្តព្រះសីហនុនិងនៅថ្ងៃទី23ខែមិថុនាឆ្នាំ2019នៅខេត្តបាត់ដំបងនិងខេត្តសៀមរាប